ជំរាបសួរបងប្អូនកូនសិស្សទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់គ្រូសូមណែនាំខ្លួនឈ្មោះលោកគ្រូឈ្មោះកូនយន្តធីជាគ្រូបង្រៀនចេញបម្រើការងារចាប់តាំងពីឆ្នាំ2002រមដល់សប្តាហ៍ថ្ងៃនេះសប្តាហ៍ថ្ងៃបម្រើការងារនៅខេត្តព្រះសីហនុ លោកគ្រូបានយកសិភៅអង់គ្លីសប្រែសិវិនយកមកថតវីដេអូចំនួន33វីដេអូដើម្បីជំនួយដល់បងប្អូនសិក្សារៀនសូត្របន្ថែមទៀតក្នុងសម័យកាលកូវីដនេះឬក៏សម្រាប់ពេលក្រោយៗទៀតសម្រាប់អូនដែលត្រូវការស្រាវជ្រាវបន្ថែម អូនដែលកំពុងរៀនថ្នាក់ទី7ទាំងអស់គោលដៅគឺទី1ចង់ចែករំលែកចំណេះដឹងដល់បងប្អូនដែលឥតគិតថ្លៃទី2ចង់បន្សល់ទុកវីដេអូនេះសម្រាប់បងប្អូនថ្នាក់ទី7ក្រោយៗទៀតសង្ឃឹមថាបងប្អូនពេញចិត្តវីដេអូនេះក្នុងការសិក្សា English Grade 7 ដើម្បីពង្រឹងនិងជំរុញស្មារតីដល់បងប្អូនមួយកម្រិតទៀតហើយវីដេអូនេះនឹងមានប្រយោជន៍ដល់បងប្អូនសម្រាប់បងប្អូនដែលត្រូវការសិក្សារៀនសូត្របន្ថែមទៀតជាចុងក្រោយសូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់ហើយសូមបងប្អូនខំប្រឹងប្រែងរៀនតើយកចិត្តទុកដាក់ក្នុងឱកាសដែលបងប្អូនទំនេរអូនអាចមើលវីដេអូនេះសារឡើងវិញឬក៏មើលពេលណាក៏បានបាទសូមជម្រាបលាបងប្អូនទាំងអស់គ្នា Goodbye。ជំរាបសួរបងប្អូនកូនសិស្សទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់គ្រូសូមណែនាំខ្លួនឈ្មោះលោកគ្រូឈ្មោះកូនយន្តធីជាគ្រូបង្រៀនចេញបម្រើការងារចាប់តាំងពីឆ្នាំ2002រមដល់សប្តាហ៍ថ្ងៃនេះ សប្តាហ៍ថ្ងៃបម្រើការងារនៅខេត្តព្រះសីហនុលោកគ្រូបានយកសិភៅ English Grade 7 យកមកថតវីដេអូចំនួន 33 វីដេអូដើម្បីជំនួយដល់បងប្អូនសិក្សារៀនសូត្របន្ថែមទៀតក្នុងសម័យកាលកូវីដនេះឬក៏ សម្រាប់ពេលក្រោយៗទៀតសម្រាប់អូនដែលត្រូវការស្រាវជ្រាវបន្ថែមអូនដែលកំពុងរៀនថ្នាក់ទី7ទាំងអស់គោលដៅគឺទី1ចង់ចែករំលែកចំណេះដឹងដល់បងប្អូនដែលឥតគិតថ្លៃទី2ចង់បន្សល់ទុកវីដេអូនេះសម្រាប់បងប្អូនថ្នាក់ទី7ក្រោយៗទៀតសង្ឃឹមថាបងប្អូនពេញចិត្តវីដេអូនេះ ក្នុងការសិក្សា English Grade 7ដើម្បីពង្រឹងនិងជំរុញស្មារតីដល់បងប្អូនមួយកម្រិតទៀតហើយវីដេអូនេះនឹងមានប្រយោជន៍ដល់បងប្អូនសម្រាប់បងប្អូនដែលត្រូវការសិក្សារៀនសូត្របន្ថែមទៀតជាចុងក្រោយសូមថ្លែងអំណរគុណដល់បងប្អូនទាំងអស់ហើយសូមបងប្អូនខំប្រឹងប្រែងរៀនតើយកចិត្តទុកដាក់ក្នុងឱកាសដែលបងប្អូន ទំនេរអូនអាចមើលវីដេអូនេះសារឡើងវិញឬក៏មើលពេលណាក៏បានបាទសូមជម្រាបលាបងប្អូនទាំងអស់គ្នា Goodbye